មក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 ឲ្យបងបង style up big sale អានេះបានចំជា sale មែនបងបងត្រឹមតែ5ដុល្លារ8ដុល្លារ5ដុល្លារ8ដុល្លារទេចង់ថ្លៃប៉ុណ្ណាក៏យើងចោះសល់ត្រឹមតែ5ដុល្លារនិង8ដុល្លារអត់ឲ្យលើសតម្លៃហ្នឹងឯងកុំឲ្យថាចាញ់ខែមុនយើងមាន crazy sale អូនិយាយពីថាបងបងសប្បាយទិញខ្លាំងណាស់អញ្ចឹងខែនេះកុំឲ្យចាញ់ខែមុនដាក់ promotion ជូនបងបងឲ្យសប្បាយទិញដូចលើកមុនទៀតនិយាយពីអីវ៉ាន់វិញគឺអត់ខ្វះទេបងបងមើលត្រួសត្រាសហើយណាឃើញទេនេះឃើញផ្លាកអីបងបងបិទពេញនឹងតែម្ដង5ដុល្លារ8ដុល្លារ5ដុល្លារ8ដុល្លារមានអីខ្លះមកមកមើលទាំងអស់គ្នាអាវអូនអូនស្រីស្រីខ្ជូតខ្ជូត Gen Z នេះអូយមានច្រើនម៉ូដច្រើនឡាយណាស់នេះ5ដុល្លារ5ដុល្លារណែអាវយឺត crop top នេះនិយាយពីថាខ្ជូតមួយ5រៀល5រៀលបើពណ៌វិញអូយខ្ជូតខ្ជូតណាស់បើអាវយឺតនេះវិញគឺថាដាក់អស់ដាក់អស់ហ្មងបងបងព្រោះអីមួយតែ5រៀលទេប្រុសក៏បានស្រីក៏បានពាក់បានដូចគ្នាមានពណ៌មានសាយហើយប្រភេទអាវធ្វើការនេះក៏មួយ5រៀលដែរបងបងបរោះត្រូវការអាវធ្វើការអីអាចមកមើលបានមានច្រើនខ្លាំងណាស់ហើយ promotion លើកមុនក៏យើងអត់ចុះដល់ប៉ុណ្្នឹងដែរណាបងបងហើយសំបីតាខោនេះបងបងតម្លៃពេញសក់10រៀលជាងឥឡូវហ្នឹងចុះសល់5ដុល្លារ5ដុល្លារទេអូយកៅអៅបងបងប្រុសប្រុសលើកនេះសបោម៉ែអូយនេះ5រៀល8រៀលហើយ8រៀលនេះស្អាតស្អាតខ្លាំងណាស់បងបងមើលខោនេះអីសាច់ឡើងស្អាតណាហើយមួយតែ8រៀលទេខោក្មេងវិញក៏មានច្រើនដូចគ្នាដែរប៉ាប៉ាម៉ាក់ម៉ាក់មួយឈុតត្រឹមតែ5ដុល្លារ8ដុល្លារដូចគ្នាច្រើនខ្លាំងណាស់អូយដើរមើលឡើងហត់ខោអាវក៏មានស្បែកជើងក៏មានរបស់លេងក៏មានដែរ5រៀល5រៀលដូចគ្នាទៅមកគឺបានមកគ្រួសារហ្មងបានតែបោះប៉ាប៉ាបានបោះម៉ាក់ម៉ាក់ហើយបានបោះអូនទៅទៀតតម្លៃវិញគឺអត់ឲ្យលើស5ដុល្លារ8ដុល្លារអូយរកឃើញអាវនេះមួយទៀតហើយអ្នកទាំងអស់គ្នា8ដុល្លារទេអូយ Gen Z សាហាវពាក់លើខ្លួនស្អាតខ្លាំងមើលតម្លៃពេញគេ12ដុល្លារកែចុះសម8ដុល្លារអូយស្អាតមែនទែនស្អាតខ្លាំងអូយសពតនេះស្អាតម៉េះ5ដុល្លារអ្នកទាំងអស់គ្នាអូយបានមួយឈុតទៅទាំងខ្សែក្រវ៉ាត់ទៀតនេះស្អាតមើលតម្លៃពេញគេផងចា18កៅចុះសល់5ដុល្លារខោអាវគេនេះវិញមួយឈុត8ដុល្លារសាច់តុនត្រជាក់ខ្លាំងបងបានមកស្ទាបសាច់ផ្ទាល់គឺដឹងតែយកហ្មងឈុតខោអាវក្នុងនេះក៏មាន8ដុល្លារ5ដុល្លារខោអាវកីឡាពាក់ហាត់ប្រានអូយស្អាតស្អាតខ្ជុះខ្ជុះ8ដុល្លារ8ដុល្លារដែរនិយាយទៅវាមកវីដេអូហ្នឹងគឺមានតែ5ដុល្លារ5ដុល្លារ8ដុល្លារ8ដុល្លារអី promotion ចឹងគឺតែ2តម្លៃហ្នឹងទេបងបងឥឡូវហត់ទេប្រាប់បងបងត្រុសត្រុសប៉ុណ្ណឹងកុំភ្លេចមកមើលផ្ទាល់ចាប់ពីថ្ងៃហ្នឹងទៅបងបងគឺមានអីវ៉ាន់ច្រើនខ្លាំងណាស់បងបងនៅចិត្តសាខាមួយណាទៅសាខាមួយហ្នឹងគឺយើងធ្វើនៅផ្សារទំនើបអ៊ីអនទាំង3សាខាអ៊ីអន1 2 3បងបងចិត្តសាខាណាអាចទៅសាខាហ្នឹងបាន bye bye.